ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជ្រះថ្លាយ៉ាងក្រៃលែងនឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយឡាសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកនេះទេណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ800ខែមករាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃព្រហស្បតិ៍ទី4ខែមករាគ្រិស្តសករាជ2024ខ្ញុំព្រះករុណាខ្ញុំបានវិលត្រឡប់មកជួបបងប្អូនលោកអ្នកស្រឡាញ់និងតាមដានព្រះធម៌សាជាថ្មីក្នុងឱកាសនេះក៏នឹងត្រូវពោលព្រះធម៌ណាទេណាទៅតាមបទថ្មីថ្មីដែលបានសិក្សាចេះចាំចេះដឹង 1% កន្លះភាគរយព្រះធម៌ដែលសិក្សានេះឃើញថាល្អក្រៃពេកណាស់ចឹងហើយធ្វើឲ្យខ្ញុំប្រកាសថាខ្ញុំរលឹកចាប់ផ្លឹកមានព្រាមជាច្រើនណាស់ទៅទូលសួរព្រះខ្ញុំពុំបានពោលថាខ្ញុំជាអ្នកដូចពួកព្រាមនោះទេខ្ញុំប្រាប់ហើយថាបាន 1% ឬក៏កន្លះភាគរយតែគ្រាន់តែសិក្សាពួកព្រាមដែលទៅទូលសួរហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានសម្ដែងហើយព្រាមនោះក៏បន្លឺសូរសៀងថាបបិទ្ធព្រះអង្គដល់ចម្រើនពីរស់ណាស់ពីរស់ណាស់ធម៌របស់ព្រះដ៏មានព្រះភ័ក្រដូចជាគេបើកបង្ហាញរបស់ដែលគេផ្កាប់ប្រៀបបានដូចជាគេត្រូលដួងប្រទីបនៅក្នុងទីងងឹតបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមបព្វជិះឧបសម្បទាយកព្រះពុទ្ធជាទីពឹងព្រះធម៌ជាទីពឹងចាប់តាំងអំពីពេលនេះតទៅនេះព្រះគម្ពីរច្រើនណាស់ដែលព្រះអង្គត្រង់ពោលយ៉ាងហ្នឹងនឹងពួកអ្នកដែលយល់ច្បាស់ក្នុងធម៌ដែលពោលយ៉ាងហ្នឹងខ្ញុំមកបាសក់បានសិក្សាព្រះធម៌ប្រាប់ហើយកន្លះភាគរយឬ 1% ក៏ឃើញថាអោព្រះធម៌នេះប្រកបមែនខ្ញុំបានប្រាប់បងប្អូនច្រើនអន្លើណាស់ថាធម៌ព្រះដ៏មានប្រភេទនេះត្រង់ចំណុចណាមួយក៏ជាធម៌ប្រសើរស្រេចហើយតែបកលនោះទេលើកឧបមាថាបើសិនជាយើងគ្រាន់តែសូត្រឬក៏ថាយើងគ្រាន់តែជំនឿទេណាតាមគ្នាតាមប្រពៃណីនោះទេព្រះធម៌នេះមិនជាធម៌ប្រសើរដោយយើងអ្នកសិក្សានោះទេខ្ញុំលើកឧទាហរណ៍លោកអ្នកចំអិនអាហារគាត់ភ្លក់ទៅ
គាត់ដាក់គ្រឿងបានគ្រប់គាត់ប្រាប់ថាសម្លនេះមានរសជាតិឆ្ងាញ់ណាស់រីឯយើងអត់បានទៅភ្លក់រសជាតិសម្លនោះគ្រាន់តែឮថាឆ្ងាញ់យើងគ្រាន់តែថាឆ្ងាញ់ដូចគ្នានឹងអ្នកសាសនាតែប៉ុណ្ណោះតែរសជាតិពិតរសជាតិពិតនោះគឺយើងមិនអាចដឹងបានទេប្រធានបទស្ដីអំពីបកលអ្នកក្រោតហើយបានន័យថាអ្នកមិនក្រោតអ្នកមិនក្រោតយ៉ាងណាអ្នកមិនតក់ស្លុតនោះយ៉ាងណាចុះចំពោះបកលអ្នកមិនក្រោតនោះយ៉ាងដូចម្ដេចខ្ញុំឧបាសកក៏នឹងវិលត្រឡប់មកនិទានធរនឹងចែកជូនលះត្រដាងទៅដល់បងប្អូនលោកអ្នកស្រឡាញ់និងតាមដានសន្តិបហើយក៏នឹងត្រូវពោលបត់ថាអាកាសស្ថាននឹងខ្ញុំបានពោលវគ្គទី1ហើយហេតុអីបានតែខ្ញុំពោលអញ្ចឹងព្រោះខ្ញុំពោលចង់ឲ្យបងប្អូនលោករៀនគិតរៀនពិចារណាព្រះគុណម្ចាស់ដែលលោកសូត្រហើយមិនបានសម្រាយឲ្យបរិស័ទក៏ដឹងនេះក៏ជាវិបត្តិរបស់សង្គមខ្មែរធ្វើឲ្យគាត់ខ្លាយទៅជាអ្នកទុបបញ្ញាក៏ថាបានព្រោះអត់យល់ព្រោះអត់ដឹងលើកឧទាហរណ៍ថាយើងសូត្របាលីដែលជាមគ្គធភាសា100នាក់100នាក់ណាស់តែណា99ខ្ញុំជឿជាក់ថាគាត់អត់យល់ទេហើយប្រហែលទេមានម្នាក់ដែលយល់ក្នុងអត្ថភាសាបាលីនិងសម្រាយដែលជាខេមរៈភាសានោះត្រង់នេះទេដែលខ្ញុំពោលដូចជាពោលពាក្យណាហើយខ្ញុំរមែងតែងតែរំលឹកបើមិនបានច្រើនក៏បានខ្លះបើអញ្ចឹងកុំឲ្យឱកាសនេះកន្លងផុតទៅសូមអ្នកមហាសិកាថ្វាយបង្គំចំពោះព្រះដ៏មានប្រភាកអរហន្តសម្មាសម្ពុទ្ធអង្គនោះសូមអ្នកមហាសិកាថ្វាយបង្គំចំពោះព្រះដ៏មានប្រភាកអរហន្តសម្មាសម្ពុទ្ធអង្គនោះសូមអ្នកមហាសិកាថ្វាយបង្គំចំពោះព្រះដ៏មានប្រភាកអរហន្តសម្មាសម្ពុទ្ធអង្គនោះមនាលភិក្ខុទាំងឡាយបកលពីពួកទោះភិក្ខុក្តីបកលណាមួយទោះភិក្ខុក្តីភិក្ខុណីក្តីចម្រើននូវធម៌5យ៉ាងធ្វើឲ្យរឿយរឿយនូវធម៌5យ៉ាងបណ្ដាផលទាំងឡាយពីរផលណាមួយគង់បានសម្រេចដល់បកលនោះមិនខានឡើយគឺនឹងបានភវៈជាព្រះអរហន្តក្នុងពេលបច្ចុប្បន្នតនភ្នែកពំនោះសោតបើនៅមានឧបារសេសៈក៏គង់នឹងបានសម្រេចជាអនាគមិបកលមិនខានឡើយធម៌5យ៉ាងតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះចម្រើនអធិប្បាទប្រកបទៅដោយឆន្ទៈសមាធិនិងប្រធានសង្ខារបងប្អូនលោកពិចារណាចុះណាទេណាចម្រើនអធិប្បាទប្រកបដោយវិរិយៈសមាធិនិងប្រធានសង្ខារចម្រើនអធិប្បាទប្រកបទៅដោយចិត្តៈចម្រើនអធិបាទប្រកបដោយចិត្តសមាធិនិងប្រធានសង្ខាចម្រើនអធិបាទប្រកបដោយវិមង្សាសមាធិនិងប្រធានសង្ខាទាំងប្រឹងចម្រើននៅធរឲ្យជាគម្រប5មនាលភិក្ខុទាំងឡាយបកលណាមួយទោះភិក្ខុក្តីភិក្ខុណីក្តីចម្រើននៅធរចឹងណាតែណាឲ្យច្រើនធ្វើឲ្យរឿយរឿយនៅធរទាំង5បណ្ដាផលទាំងឡាយពីរផលណាមួយគង់បានសម្រេចណេះតែណាជាព្រះអរហន្តក្នុងពេលបច្ចុប្បន្នតនភ្នែកពំនោះសោតបើនៅមានឧបារសេសៈក៏គង់នឹងបានសម្រេច
នៅអនាគមមីបកលពំខានឡើយកន្លែងនេះនិយាយឲ្យសាមញ្ញបំផុតបើយើងមានទុកយើងនាំគ្នាដោះទុកពិតជាបាននេះនិយាយឲ្យសាមញ្ញហើយតែប៉ុណ្ណឹងបានហើយបងប្អូនលោកគិតចុះនេះធម៌ព្រះមួយវគ្គទៀតវគ្គទី2ទី1អាកាសថាចភូមាថាទេវានិកេមហិតកាបញ្ញងនៅអនុមោតំតចៃរងរខន្តសាសនងខ្ញុំពោលហើយឥឡូវនេះវគ្គទី2អាកាសថាចភូមាថាទេវានិកេមហិតកាបញ្ញងនៅអនុមោតំតចៃរងរខន្តរាជិណោទេវតាទាំងឡាយដែលស្ថិតនៅក្នុងអៃដោអាកាសក្តីនៅលើផែនដីក្តីអ្នកទាំងឡាយដែលស្ថិតនៅក្នុងទីនេះក្តីសូមអនុមោទនានៅបុណ្យនៃយើងខ្ញុំទាំងឡាយសូមរក្សាព្រះមហាក្សត្រណាទៅណាពោលគឺឲ្យបានន័យថាយូរអង្វែងទៅហងកន្លែងនេះតែច្រឡំពាក្យថាថែរក្សាព្រះមហាក្សត្រអ្នកណាទៅណោលោកអ្នកណាទៅណោមានអានុភាពឲ្យទៅថែរក្សាបុគ្គលដែលគ្មានគុណធម៌សូមបីតែទេវតាក៏គេបារម្ភមកដែរចុះហេតុអីបានថាឲ្យទេវតាដែលស្ថិតនៅឯដល់អាកាសក្តីដែលស្ថិតនៅលើផែនដីក្តីពួកអ្នកទាំងឡាយចូលរក្សានៅអនុមោទនានៅបុណ្យនៃយើងខ្ញុំទាំងអស់គ្នានិងរក្សាព្រះមហាក្សត្រឲ្យស្ថិតថេរយូរអង្វែងទៅកន្លែងនេះបងប្អូនចង្អៀតឲ្យលំបាកយល់ចង់និយាយថាប្រដៅឲ្យស្ដាច់នងប្រកបដោយធម៌ចង់និយាយថាប្រដៅមនុស្សទូទៅទាំងអស់អ្នកមានតួនាទីហ្នឹងឬក៏សัตว์លោកនៅលើលោកទាំងមូលនេះឲ្យមានគុណធម៌តើបទេវតាតើពួកអ្នកហ្នឹងគេថែរក្សាបាននេះវគ្គទី1វគ្គទី2ហេតុអីបានឲ្យខ្ញុំរលឹកចាប់ផ្លឹកយកត្រង់បាត់ហ្នឹងមកប្រាប់ព្រោះផ្នែកអ្នកកាន់ព្រះសាសនានេះពោលគឺខ្មែរខ្ញុំដឹងហើយថាធម៌ព្រះសម្មាសម្ពុទ្ធគឺជាធម៌របស់សត្វលោក8កោតនៅលើផែនដែនផុសសភានេះតែខ្ញុំជាខ្មែរឲ្យខ្ញុំពោលទៅអ្នកណាខ្ញុំគ្រាន់តែបេះឬក៏ទាញព្រះធម៌ដែលសិក្សាហ្នឹងព្រោះយើងជំនឿនៅក្នុងព្រះសាសនាហ្នឹងយកធម៌ហ្នឹងមកពោលចំពោះខ្មែរខ្មែរអ្នកកាន់ព្រះសាសនាច្រឡំកន្លែងនេះបងប្អូនបើតាមសិក្សាលំអិតឲ្យខ្លាំងមែនទែនមកអំពីយើងអត់មានចំណេះក្នុងការពិចារណាដល់ពេលយើងពឹងទៅលើណាទេណាព្រះស្ដាប់បានព្រះលោកអត់មានតួនាទីណាមកជួយយើងបានទេដល់ពេលយើងមិនដឹងយើងពឹងទៅលើទេវតាទេវតាមិនអាចមកជួយយើងបានទេរីឯពពួកអ្នកទាំងឡាយក៏មិនអាចជួយយើងបានចុះត្រង់ណាដែលជួយបានជួយបានគឺសំខាន់ចម្បងគឺយើងធ្វើឲ្យត្រូវតាមផ្លូវល្អនឹងទៅទើបគេមកជួយយើងបានចាំលើកឧទាហរណ៍អញ្ចឹងបងប្អូនសែនស្រួលស្ដាប់បុគ្គលអ្នកប្រព្រឹត្តបទទុច្ចរិតយើងនាំបុគ្គលនឹងទៅកាន់តុលាការតុលាការជួយបានទេនេះសែនមហាស្រួលស្ដាប់ហើយណាទេណាតុលាការជួយមិនបានទេវាតល់តែយើងប្រឹងប្រែងគោរពប្រតិបត្តិធ្វើយ៉ាងម៉េចកុំឲ្យធ្លាក់ទៅក្នុងទង្វើឬបាត់ទុច្ចរិតទៅតុលាការនោះគឺមិនមានសមត្ថភាពណាមកចាប់យើងយកទៅដាក់ទោសដាក់គុកទេពីព្រោះយើងអត់ធ្វើអ្វីខុសទេចុះដល់ពេលខ្មែរអ្នកសាសនាបើសិនជាសង្ឃឹមទេវតាចង់ឲ្យទេវតាមកជួយនេះប្រមាថខ្លួនឯងទី1បើកាលណាជំនឿទៅកាន់ពពួកអ្នកបន់ឲ្យអ្នកមកជួយយើងនេះសក្តីប្រមាថមួយបើជឿទៅលើស្ដេចជួយយើងមិនបាននេះធ្លាក់ទៅក្នុងសក្តីប្រមាថ2
បើមានជំនឿទៅលើមេដែលដឹកនាំយើងធ្លាក់ទៅក្នុងសេចក្តីប្រមាទព្រោះយល់ឃើញថាមេដែលដឹកនាំជួយយើងនេះធ្លាក់ទៅក្នុងសេចក្តីប្រមាទទី4យើងមានជំនឿទៅលើព្រះសង្ឃឲ្យព្រះសង្ឃមកជួយយើងអ្នកខ្លះនិយាយថាសម្បុនពីលោកខុសហើយខុសហើយលោកអ្នកបួសទាំងឡាយគ្រាន់តែជានិមិត្តសម្រាប់ព្រះអរហន្តទាំងឡាយ8ពួកតែប៉ុណ្ណោះអញ្ចឹងសួរថាតើយើងមិនត្រូវធ្វើបុណ្យធ្វើទានចំពោះសង្ឃទេឬទេបងប្អូនណាប្រយ័ត្នច្រឡំពាក្យខ្ញុំណាទៀតណាយើងធ្វើបុណ្យចំពោះសង្ឃក៏យើងនៅតែមានគំនិតគិតនិងឧទ្ទិសទៅដល់សង្ឃ8ពួកនោះដែរដើម្បីនឹងរំលឹកកន្លែងហ្នឹងបន្តិចទៅចុះបងប្អូនស្ដាប់ឲ្យច្បាស់ប្រយ័ត្នច្រឡំពាក្យខ្ញុំឧបាសកពោលការឲ្យទានណាទេណាមាន14ប្រការសូមបីតែឲ្យសត្វតិរឆានបាន5បាន1គុណនឹង5ឲ្យបកលអ្នកទ្រុះសិលក៏បានបុណ្យដែរឲ្យអ្នកមានសិលឲ្យអ្នកបួសក្រៅព្រះសាសនាក៏បានបុណ្យដែរអញ្ចឹងត្រង់នេះឯងដែលយើងទាំងអស់គ្នាក៏បីប្រើបញ្ញាចុះដែលថាឲ្យសង្ឃដែលបានបុណ្យច្រើននោះពោលគឺលោកអ្នកបួសនោះគឺប្រឹងប្រែងសង្រួមនៅឥន្ទ្រីពោលគឺសិលរបស់លោកមាន4ដែលត្រូវគោរពប្រតិបត្តិខ្ញុំមានបដិសេធឯណាហើយយើងចាំបាច់និយាយទៅថ្មីចំពោះដល់សោតាបណៈបកលអញ្ចឹងទេណាសកតិគេមីបកលអនាគេមីបកលឬក៏អរហន្តបកលចាំបាច់និយាយទៅស្អីទៅអីទៅដល់ព្រះអរហន្តព្រះពុទ្ធព្រះពុទ្ធព្រះបច្ចេកកពុទ្ធនិងព្រះខេណាស្រាប់នោះរាប់មិនបានប្រមាណមិនកើតទេអស់លោកសាទស័ពអរោះទាំងឡាយខ្ញុំឧបាសកសូមផ្ញើសារនៃប្រធាននេះទៅកាន់ព្រះគុណម្ចាស់ខ្ញុំពុំបាននិយាយថាព្រះគុណម្ចាស់មិនដឹងមិនយល់ទេគ្រាន់តែរំលឹកភ្នត់យើងវាបាក់តែប៉ុណ្ណោះទេខ្លាចក្រែងយើងនាំគ្នាកែធ្វើឲ្យបរិស័ទក៏មានស្មារតីណាទេណាក្នុងការសិក្សារៀនសូត្រកាន់តែប្រសើរម្យ៉ាងទៀតព្រះគុណម្ចាស់ដែលពោលធម៌មិនចេញអង្គណាមួយក៏ដោយចាស់អ្នកណាមួយក៏ដោយចាស់បើកាលណាមេបណ្ដោយឲ្យលៀបសការៈនេះមកក្របសង្កត់ចិត្តហើយលោកអ្នកសាងប្រភ្នោះនោះគឺអត់មានធម៌មកសំដែងទេពីព្រោះប្រប៉ងអរងធ្វើយ៉ាងម៉េចឲ្យតែបានលៀបយកមកបំពេញមហិច្ឆតាខ្លួនតែប៉ុណ្ណោះនេះហើយជាទោសរបស់យើងទាំងអស់គ្នាដល់ពេលខ្ញុំនិយាយយ៉ាងហ្នឹងបងប្អូនលោកឆ្ងល់ទៀតហើយថាចុះហេតុអីខ្ញុំលើកឧទាហរណ៍ឲ្យបងប្អូនស្រួលស្ដាប់ទៀតដូចជាស្ដេចសង្ឃស្រុកខ្មែរបងប្អូនយល់ទេដែលមិនសំដែងធោះកើតដូចយ៉ាងពោលទៅកាន់លោកសំរងស៊ីថាជាបកលក្បត់ជា3ចំនួនបងប្អូនឃើញហើយនៅមានសំដែងធោះកើតដែរពីព្រោះដើម្បីលៀបសេការៈមហិច្ឆតារបស់ខ្លួនបាត់ទៅហើយមាននិយាយធោះអីកើតគូណាស់តែអប់រំទៅវិញញាសានេះទៅកាន់ព្រះសង្ឃ70,000អង្គប្រគុណម្ចាស់ហើយប្រគុណម្ចាស់ដូចនិយាយឲ្យចាំមួយទៀតទៅចុះដូចជាអ្នកខ្លះសេដ្ឋីនីប្រគុណម្ចាស់ទៅពោលទៅនិយាយដឹកគុណណាខ្ញុំកណាអត់អង្វអត់ខត់ឯគុណទៀតណាទៀតណាប្រគុណនិយាយទៅប៉ុន្តែពន្យល់វិញគឺកើតទៅជាការប្រសើរបើដឹកគុណទៅអុចថែមយ៉ាងនេះគឺភ្លើងដែលបិឆេះនោះវាមិនស្រកស្រុតបានទេ
ណាហើយចុះប៉ុណ្ណឹងបានហើយអញ្ចឹងអាកាសថាវគ្គទី2ណាតែណាពោលគឺសូមទេវតាទាំងឡាយដែលស្ថិតនៅឯដល់អាកាសនៅលើផែនដីក្តីអ្នកទាំងឡាយដែលស្ថិតនៅក្នុងទីចិត្តនេះក្តីសូមអនុមោទនានៃបុណ្យនៃយើងឃើញទេយើងឲ្យអ្នកទាំងអស់នោះគ្នានោះណាអនុមោទនាចុះដល់ពេលយើងពឹងអ្នកទាំងអស់នោះវាបញ្ច្រាស់ទៅប៉ុណ្ណឹងចុះស្ដាប់បានល្មមណាគូនឹងយកមកដាក់ទៅក្នុងកតិអញ្ចឹងត្រង់ពាក្យថាមិនក្រោតអធិប្បាយពាក្យថាបកលមិនក្រោតណាទេណាពោលគឺអ្នកមិនតក់ស្លុតពោលគឺត្រង់ពាក្យថាបកលអ្នកមិនក្រោតពោលគឺជាពាក្យដែលព្រះមានព្រះភ័ក្រត្រាស់ហើយក៏មិនមែនណាទេណាក៏ពិតមែនតែសេចក្តីក្រោតយើងក៏បីពោលបានសេចក្តីក្រោតណាទេណាក៏បីពោលបានយើងក៏បីពោលបានក៏បីពោលមុនទៅចោះនិយាយអំពីក្រោតអញ្ចឹងសេចក្តីក្រោតកើតដោយអាការៈ10យ៉ាងបងប្អូនចន់រួមចិត្តទាំងឡាយក្រោតនេះវានៅក្នុងធរណានៅក្នុងតោសមូលចិត្តណាទេណាពីរដួងនេះក្រោតអញ្ចឹងកាលណាកើតក្រោតកើតព្រោះគិតថាគេបានប្រព្រឹត្តណាទេណាហើយនៅសេចក្តីវិនិច្ឆ័យដល់អញនោះមួយកើតក្រោតមែនទេក្រឡេកមើលមេខ្មែរទៅអន្តះអន្តេងសម្លាប់មនសការខ្មែរធ្វើបាបចាប់ចងចាប់ដាក់គុកមកអំពីសេចក្តីក្រោតព្រោះបងប្អូនអញ្ចឹងបានន័យថាសេចក្តីក្រោតដែលកើតឡើងណាគឺមានអាការៈ10យ៉ាងហ្នឹងគឺក្រោតកើតព្រោះគិតថាគេបានប្រព្រឹត្តហើយពោលគឺនៅសេចក្តីវិនិច្ឆ័យដល់ឯងនោះមួយតែប្រសិនបើលោកអ្នកមានបំណងចង់ឲ្យវិនិច្ឆ័យនោះប្រព្រឹត្តហើយបងប្អូនណាកន្លែងនេះគិតអញ្ចេះទៅវិញបើបកលនោះមានបំណងចង់ធ្វើឲ្យសក្តិវិនិច្ឆ័យពិតមែនមើលលោកអ្នកសំដាប់ទាំងឡាយតើយើងត្រូវគិតដោះស្រាយយ៉ាងដូចម្តេចនេះបើមែនប៉ុន្តែខ្ញុំខ្លាចវាអត់មែនយើងសង្ស័យកើតនៅក្នុងវិច្ឆិកិច្ឆាសក្តិសង្ស័យណាតើណានេះជាបុគ្គលិកលក្ខណៈរបស់ខ្មែរដែលកំពុងតែស្ពាយធរនេះច្រើនណាស់អញ្ចឹងវាពីរត្រួតមួយគេព្យាបាទចង់ឲ្យវិនិច្ឆ័យមែនបើសិនជាបកលនោះមែនសួរថាតើយើងត្រូវតែព្យាបាទតបទៅដល់បកលនោះមែនឬយ៉ាងណាចម្លើយឆ្លើយថាមិនត្រូវទេបើយើងធ្វើមែនអញ្ចឹងពីហ្នឹងវាអត់រងាប់ឬអត់ស្ងប់ទេចុះដើម្បីនឹងដោះស្រាយនៅបកលនោះខ្ញុំលើកឧទាហរណ៍ថាលើកឧទាហរណ៍បកលគេចោតខ្ញុំថាខ្ញុំទៅប្លន់បង់លើកឧទាហរណ៍ណាទេណាបកលកចោតខ្ញុំថាជាអ្នកប្លន់បង់ខ្ញុំត្រូវតែកោះហៅបកលហ្នឹងឬក៏មានពោលគឺភ្នាក់ងារទូនាទីណាទេណាជាប៉ូលីសលើកឧទាហរណ៍ត្រូវកោះហៅបកលហ្នឹងមកដោះស្រាយនេះទួបញ្ញាហើយចុះដល់មេខ្មែរប្រើកម្លាំងបាយបើបកលនឹងចោតថាឬចង់ឲ្យវិនិច្ឆ័យមែនយើងអត់បានដោះស្រាយសោះសួរថាតើទោសទាំងពីរហ្នឹងរលត់បានទេរំលត់អត់បានទេនេះទោសរបស់ខ្មែរហើយ
ចុះប្រសិនបើវាមែនថាមែនទៅចុះចុះដល់ពេលមិនមែនហើយយើងកំពុងតែមានវិជ្ជកិច្ឆាសេចក្តីសង្ស័យថាគេចង់ឲ្យអញវិនិច្ឆ័យបងប្អូនណាល្អិតណាស់ណាទេណាជ្រៅណាស់វាដករហូតវាដកណាទេណាដករកសងណាមកប្រាប់រកសងណាមកសំដែងមិនបានទេអញ្ចឹងបានន័យថាចង់ឲ្យអញវិនិច្ឆ័យនោះមួយក្រោតកើតឡើងព្រោះគិតថាគេនឹងប្រព្រឹត្តនៅសេចក្តីនេះទេណាពោលគឺវិនិច្ឆ័យដល់អញមួយបងប្អូនណាអាការគិតនឹងណាទេណាខ្ញុំប្រាប់ឲ្យបងប្អូនស្ដាប់តបទី1ឲ្យច្បាស់មកបទទី2គឺនៃដូចគ្នាប្រសិនបើយើងអ្នកមានបញ្ញាដោយព្រះសម្មាសម្ពុទ្ធបងប្អូនព្រះអង្គសម្ដែងថាម៉េចព្រះមនិនពិនព្រះភ័ក្រផ្ចាញ់ទ្រុសភៈនាងចិញ្ចាអំពើធ្វើដូចជាស្រីមានកចាប់ចាក់ពោះយកឈើធ្វើជាកូនពាន់ពោះខ្លួនពលត្រកុសព្រះពុទ្ធឈ្នះកាលនោះដោយសម្មាចាប់ពិធីរងាប់ពាក្យចន្ទដែលនាងកណ្ដាលចន់ប្រុសស្រីចាញ់ចាចាញ់បារមីគឺសច្ចំពិសត្យារីជ័យជាមានកលចូលមានដល់នរគ្នាដោយតែជ័យយេព្រះសាស្តាឈ្នះចិញ្ចាព្រះអង្គក្រោតដែរព្រះអង្គក្រោតដែរព្រះអង្គតបដែរនេះតួបញ្ញាសុទ្ធពេលដែលនាងចិញ្ចាបានពោលប្រកាន់ទោសទៅកាន់អង្គព្រះជាម្ចាស់កំពុងតែសម្ដែងធននៅក្នុងវត្តចេតពន្ធនាងចិញ្ចាថាយីសមណៈនេះធ្វើឲ្យយើងមានកោហើយស្រាប់តែប្រងើយកន្តើយមកសម្ដែងធនធ្វើខ្លួនក្រណ្ដាលអត់បានគិតគូអំពីខ្លួនដែលប្រព្រឹត្តធ្វើឲ្យខ្ញុំមានកោសោះព្រះសម្មាសម្ពុទ្ធថាម៉េចបងប្អូនថាម្នាលអូនស្រីម្នាលម្នាលនាងការពិតគឺមានតែតថាគាត់នឹងនាងទេដែលដឹងការពិតនោះអស់លោកសាទស័ពអរះទាំងឡាយអំណាចការពិតបារមីកន្លែងនេះក៏សុទ្ធសឹងតែជាទូបញ្ញាសុទ្ធដូចគ្នាណាទេណាអញ្ចឹងយើងទាំងអស់គ្នាគូក៏បីធ្វើឲ្យដូចជាទេវតាបោកនិមិត្តធ្វើជាកណ្ដុរសមកកាត់ចំណងចងឈើនៅក្នុងពោះយើងទាំងអស់គ្នាហ្នឹងណាទេណាគូតែធ្វើឲ្យទៅជាទេវតាអញ្ចឹងណាទេណាមានចក្ខុមានសោតៈមានធានមានជីវហាចុះបើយើងសូនអស់ហើយមានអីនឹងដឹងបានអស់លោកសាទស័ពអរះទាំងឡាយធัวថ្នាក់ហ្នឹងណាទេណាធัวថ្នាក់ហ្នឹងណាទេប្រោអញ្ចឹងទី1ទី2តាមលំដាប់ក្រោតកើតឡើងព្រោះគិតថាគេបានប្រព្រឹត្តទេណាហើយនៅសេចក្តីវិនិច្ឆ័យនោះមួយថាគេកំពុងប្រព្រឹត្តនៅសេចក្តីវិនិច្ឆ័យមួយថាគេនឹងប្រព្រឹត្តនៅសេចក្តីវិនិច្ឆ័យនោះមួយពោលគឺដល់បកលជាទីស្រឡាញ់ជាទីកប់ចិត្តរបស់អញហើយក៏ចង់សេចក្តីក្រោតទៅអញ្ចឹងក្រោតកើតឡើងព្រោះគិតគេបានប្រព្រឹត្តណាទេណាហើយនៅសេចក្តីពោលគឺណាទេណាមិនជាទីត្រេកអរអស់លោកសាទស័ពអរះទាំងឡាយថាគេកំពុងតែប្រព្រឹត្តនៅសេចក្តីមិនចម្រើនដល់នោះមួយដល់បកលមិនជាទីស្រឡាញ់មិនជាទីកប់ចិត្តរបស់អញនោះមួយទៀតក្រោតក៏កើតក្នុងអំពើណាទេណាមិនជាហេតុពោលគឺគ្រប់ជា10អស់លោកសាទស័ពអរះទាំងឡាយការលើកមកប៉ុណ្ណឹងឲ្យបងប្អូនលោកគិតអំពីសង្គមខ្មែរមានមេខ្មែរលៈ
មិនត្រឹមតែមេខ្មែរទេមានសង្ឃខ្មែរមួយចំនួនខ្ញុំនៅតែនិយាយដដែលលោកអ្នកណាអ្នកដឹងព្រះគុណម្ចាស់ធម្មវេណវេស័យប្រកាសមេត្តាលោកប្រាប់ខ្ញុំផងទង្វើអាក្រក់របស់លោកខ្ញុំមិនជាច្បាស់ពេកទេបងប្អូនតែខ្ញុំមិនគ្រប់គ្រងបុគ្គលអ្នកប្រព្រឹត្តធ្វើទង្វើមិនត្រូវតាមផ្លូវធម៌ទេខ្ញុំមិនគ្រប់គ្រងទេខ្ញុំរកអត់ទាន់ឃើញទេខ្ញុំបានសារភាពថាខ្ញុំមិនមានចំណេះទេលោកអ្នកមានចំណេះដែលដឹងប្រាប់ខ្ញុំផងខ្ញុំឃើញតែប៉ុណ្្នេះទេបងប្អូនខ្ញុំឃើញយើងច្រើនតែយកណាស់ទេណារឿងមួយធ្វើឲ្យទៅជារឿង10នេះខ្ញុំឃើញរឿងមួយនោះថែមទៀតមិនមែនជារឿងរបស់លោកទេមិនមែនជារឿងរបស់លោកទេរឿងរបស់យើងទាំងអស់គ្នាដែលកំពុងតែមានវិច្ឆិកិច្ឆាហ្នឹងកំពុងតែមានអ៊ីសាហ្នឹងវិច្ឆិកិច្ឆាគឺសក្តីសង្ស័យរីឯអ៊ីសាគឺសក្តីចរណែននៅក្នុងចេតសិកណាស់ទេណានៅក្នុងចេតសិកអកសលទាំង14ក្រុមរបស់វាហ្នឹងវាធ្វើឲ្យខ្មែរហ្នឹងហើយខ្មែរអ្នកស្ពាយក្រុមទាំង14ហ្នឹងធរទាំង14ហ្នឹងមានចំនួនប្រមាណភាគរយបងប្អូនណាខ្ញុំឃើញលោកអ្នកមានណាទេណាមានប៉ុស្តិ៍វិទ្យុប៉ុស្តិ៍វិទ្យុល្បីលោកនិយាយសត្វតែច័ន្ទមនីហើយនឹងបរិវារពួកអ្នកសង្គ្រោះជាតិខ្លះខ្ញុំអត់ថាទាំងអស់ទេណាទេណាលោកពោសត្វតែច័ន្ទមនីលោកអ្នកនយោបាយបើលោកក្រោតយ៉ាងហ្នឹងលោកខឹងសាយ៉ាងហ្នឹងលោកប្រាថ្នាទៅធ្វើនយោបាយលោកធ្វើនយោបាយដុតយ៉ាងហ្នឹងមានសង្ខខ្លះក៏លោកកំពុងតែដុតយ៉ាងហ្នឹងលោកអ្នកប្រាថ្នាធ្វើនយោបាយលោកធ្វើមិនបានសម្រេចទេលោកក៏បីសិក្សាប្រធមធ្វើចិត្តឲ្យត្រជាក់ទៅខ្ញុំជឿជាក់ថាប្រហែលជាអាចនៅធ្វើបានតែបើនៅតែយ៉ាងហ្នឹងអស់លោកសាទៅសាប់បរោះទាំងឡាយអញ្ចឹងអំពើមិនជាហេតុទេណាមិនជាហេតុគ្រប់ជា10សេចក្តីគុំគួននៃចិត្តទេណាពោលគឺសេចក្តីចង្អៀតចង្អល់សេចក្តីតានតឹងសេចក្តីថ្នាំងថ្នាក់សេចក្តីខឹងសេចក្តីខឹងខ្លាំងសេចក្តីខឹងក្រៃលែងសេចក្តីខឹងប្រទូសសេចក្តីបោបាន័យថាប្រទូសខ្លាំងក្រោតអាការក្រោតការប្រទូសអាការប្រទូសសេចក្តីប្រទូសអាការព្យាបាទអាការនៃការព្យាបាទសេចក្តីព្យាបាទបានន័យថាសេចក្តីខឹងសេចក្តីខឹងតបពោលគឺអាកោធៈអស់លោកសាទស័ពបរោះទាំងឡាយការពោលគឺការសម្រក់ទឹកភ្នែកសេចក្តីមិនក្រោតណាទេណាសេចក្តីមិនសេចក្តីក្រោតពោលគឺត្រេកអរនៃចិត្តបងប្អូនអស់លោកសាទស័ពបរោះទាំងឡាយសេចក្តីមិនត្រេកអរនៃចិត្តពោលគឺណាមានសភាពយ៉ាងនេះលោកហៅថាសេចក្តីក្រោតសង្គមខ្មែរលោកអ្នកវិភាគមានទាំងសង្ឃមានទាំងហិណភេទក៏កំពុងតែកើតសេចក្តីក្រោតចុះឲ្យភ្លើងឆេះយ៉ាងហ្នឹងគ្មានអ្នករំលត់សោះសួរថាតើសុខបានមកពីណាអស់លោកសាទស័ពអរះទាំងឡាយការនិទានការពោលនោះទេណាព្រះធម៌មានប្រការ10ដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនេះពុទ្ធំវន្តាមិធម្មំវន្តាមិសង្ឃំ
វនទាមីខ្ញុំព្រះករុណាខ្ញុំនឹងវិលត្រឡប់មកជួបបងប្អូនលោកអ្នកតាមដានសម្ដាប់ព្រះធម៌ណាស់ណាសាជាថ្មីសូមអរគុណសូមជម្រាបលាទាន